បែកធ្លាយคลิปរបស់អនុធីនឆានវីរគុណក្រសួងមហាផ្ទៃក៏ជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃផងជានាយករដ្ឋមន្ត្រីផងវិញមុនពេលដែលបានធ្វើនាយករដ្ឋមន្ត្រីមានការបោះឆ្នោតពេលបោះឆ្នោតហ្នឹងគាត់យកមនុស្សរបស់គាត់មកចាត់តាំងជាខាងប្រឡាត់ក្រសួងមហាផ្ទៃគ្រប់គ្រងខាងសបាយស្រុកមីឃុំមីភូមិអីហ្នឹងនៅលើកណ្ដាប់ដៃគាត់ទាំងអស់ការរៀបចំបោះឆ្នោតនឹងក៏នៅលើប្រឡាត់ម្នាក់ហ្នឹងដែរហើយម្នាក់ហ្នឹងក៏បានឆិតទៅរកនៅប្រឡាត់ខេតប្រឡាត់ខេតថាឲ្យជួយយកចិត្តទុកដាក់ទឹកបិចបាត់ទឹកបិចហើយក្រោយមកទៀតអាឆិតហ្នឹងវាបែកធ្លាយចេញមកយប់មិញនេះឯងគេសួរអនុធីនអានឹងអនុធីនថាម៉េចអនុធីនចេញអាការអត់ស្រួលមកមុខឡើងក្រហមហើយណែអឹកអត់នឹងឆ្លើយថាម៉េចតែទីបំផុតវានឹងតាំងគណៈកម្មការស៊ើបអង្កេតបងប្អូនរបបប្រជាធិបតេយ្យដែលក៏បណ្ដាប់ដៃអនុធីនឆានវីរគុណនឹងគឺវាមានបញ្ហាគ្រប់ចម្ពោះនៅទ្វេគុណជន់លើជន់ជន់លើជន់ដោយសារយកមនុស្សរបស់ខ្លួនឯងនឹងដាក់ទៅកន្លែងសំខាន់សំខាន់ទាំងអស់ទូទាំងប្រទេសដូច្នេះហើយវារបបគេហៅថារបបឧបត្ថម្ភរបបឧបត្ថម្ភរបស់បកណែពណ៌ទឹកទឹកបិចនឹងចាត់តាំងអង្គការសិទ្ធិមនុស្សអង្គការអីទាំងអស់នៅក្រោមការសូម្បីតែសមាជិកព្រឹទ្ធសភាក៏ចាត់តាំងដោយរបបនឹងដែរដូច្នេះប្រទេសថៃយ៉ាងយូរមួយឆ្នាំទៀតបងប្អូននឹងឃើញផលរញ៉េរញ៉ៃពេញប្រទេសអត់ចេះរៀបចំគេថា unprofessional នាយករដ្ឋមន្ត្រីនេះគឺអំពើបាបទាំងអស់ដែលពួកគេបានសាងឲ្យសាងដំបៅនៅលើបេះដូងខ្មែរគ្រប់រូបហើយក៏អរគុណទៅអាយដាមហ៊ុនម៉ាណីផងដែលបានចាត់ការអឺដាស់ស្មារតីកូនខ្មែរឲ្យចេះស្រឡាញ់ប្រទេសជាតិរបស់ខ្លួនឯងគ្រាន់តែធ្វើប៉ុណ្ណឹងគឺល្បីនៅប្រទេសថៃប្រទេសថៃប្រទេសប្រទេសថៃនឹងមានមានអានឹងវាចេញមកច្រើនជាងស្រុកខ្មែរយើងទៅទៀតរឿងដាស់ស្មារតីកូនខ្មែរឲ្យចេះស្រឡាញ់ជាតិ។